គ្នាមកមកជួបគ្នាទៀតហើយណាតាមពិតទៅវីដេអូហ្នឹងគឺថតមកយូរហើយកាលហ្នឹងដូចជាទៅ Aeon 2ហ៎ប៉ុន្តែគ្រាន់តែអត់ទាន់បានកាត់ហើយទៅពេលអញ្ចឹងក៏កាត់ឲ្យវីដេអូក្រោយៗមកទៀតអញ្ចឹងទុកវីដេអូហ្នឹងចោលហើយក្នុងវីដេអូនេះក៏មានអីច្រើនដែរគ្រាន់តែចង់ប្រាប់តើជាមួយនឹងការទៅធ្វើឯកសារនៅធនាគារ Asilida ហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាក៏ធ្លាប់ទៅធនាគារ Asilida នៅ Aeon ហ្នឹងដែរដែលសំខាន់ហ្នឹងគឺទៅហ្នឹងអត់មើលថ្ងៃមើលអីត្រឹមត្រូវទេមនុស្សឲ្យពេញហ្នឹងហ្មងហើយមួយវិញទៀតហ្នឹងគឺដើរចុះដើរឡើងមើលនេះមើលនោះគឺឃើញចានឆ្នាំងអីពេញហ្នឹងគឺថាចង់ទិញទាំងអស់ហ្មងតែឈប់សិនមុននឹងយើងទិញរបស់របរអស់ហ្នឹងយើងទៅញ៉ាំអីឲ្យឆ្អែតសិនត្រូវអត់ចឹងគ្មានអីទេចាគឺទៅមើលគេលក់អីខ្លះណែមាននំបញ្ចុកមាន hot spot ណែមកអែមរបស់គេដែរហ្នឹងណាប៉ុន្តែមុននឹងទិញហ្នឹងយើងត្រូវចាយលុយគេសិនណាក្រោយពីចាយហើយក៏ទៅយកអីវ៉ាន់ដែលយើងបានទិញនេះចាគឺនំបញ្ចុកហើយមានការឆ្ងល់ខ្លួនឯងជាខ្លាំងរាល់ថ្ងៃហ្នឹងគឺមានតានំបញ្ចុកហើយនិងបបរគ្រឿងនៅក្នុងខួរក្បាលទេអត់យល់ខ្លួនឯងដែរ OK កុំខ្វល់ច្រើនអញ្ចឹងយើងញ៉ាំអីហើយគឺទៅដើររកធនាគារ Asilida នឹងឯងបន្ទាប់ពីឡើងហើយទៅឃើញមនុស្សហ្នឹងគឺចង់ស្លាប់អញ្ចឹងក៏ដូរគោលដៅមកថតរូបលេងសិនចាគឺថតបានពីបេប៉ុសហើយចាំយើងទៅយកឯកសារនឹងវិញដោយសារតែគេតេហៅហើយហើយនេះគឺជាឯកសារដែលខ្ញុំទទួលបានអូយសុំអាន quote បន្តិចមើលការការពារជាភាសានៃក្តីស្រឡាញ់អូយ quote នេះខ្ញុំឲ្យ rate 10ទៅ10ហ្មងនិយាយលេងទេប៉ុន្តែវាជាការពិតអូយអត់យល់ទេអញ្ចឹងសល់ពេលវេលាហ្នឹងក៏មកធ្វើអត្តសញ្ញាណប័ណ្ណតចាតែទៅដល់ពឹបក៏អត់មានមនុស្សទេហើយអញ្ចឹងក៏មកមើល Facebook Aeon ហ្មងគឺគេធ្វើតែថ្ងៃពុធដល់ថ្ងៃអាទិត្យទេអញ្ចឹងថ្ងៃច័ន្ទថ្ងៃអង្គារគឺសម្រាប់ចាអរគុណច្រើនគឺខ្លួនឯងមកថ្ងៃច័ន្ទអត់យល់ខ្លួនឯងទេនេះអឺចោះអឺឡើងក៏គិតថាខ្លួនឯងដូចហេវកាហ្វេអញ្ចឹងសុំទៅចូលញ៉ាំកាហ្វេបន្តិចសិនចូលកាហ្វេប្រោហ្នឹងអត់អស់ចិត្តទៀតគឺអត់ទិញកាហ្វេទេទិញម៉ាឆាចាអូឆ្ងល់ខ្លួនឯងដែរហ្នឹងដូចថាបេះដូងវាស្រឡាញ់កាហ្វេប៉ុន្តែខួរក្បាលហ្នឹងគឺចង់ម៉ាឆាអញ្ចឹងក៏ទិញម៉ាឆាសិនទៅណាហើយចាំថ្ងៃក្រោយចាំយើងដូររសជាតិទៅទិញកាហ្វេវិញអញ្ចឹងបានគេនិយាយថាត្រូវស្រឡាញ់អីឲ្យស្មើស្មើគ្នាអញ្ចឹងកាហ្វេហើយម៉ាឆាហ្នឹងស្រឡាញ់ឲ្យស្មើស្មើគ្នាដែរក្រោយពីយើងញ៉ាំម៉ាឆាហើយនឹងមើលគេមើលឯងមកគឺគិតថាអត់ប្រយោជន៍ខ្លាំងណាស់អញ្ចឹងក៏បានមើលសភៅនៅនឹងមួយសន្លឹកអីដែរអញ្ចឹងមិនមែនថាអត់ប្រយោជន៍សោះហ្មងទេ ចាហើយនេះគឺជាអ្វីដែលត្រូវធ្វើចុងក្រោយគឺថតរូបនឹងឯងមុននឹងយើងទៅផ្ទះខ្ញុំមានមេបញ្ហាមួយគឺមួយឆាវាអត់ទាន់អស់ ដែលសំខាន់ហ្នឹងគឺចេញមកពីហាងគេហ្នឹងអត់យកថង់អាពយួរមកឆាហ្នឹងមកទេអូយអត់យល់អញ្ចឹងឲ្យចាំថ្ងៃក្រោយត្រូវយកថង់ពីគេយកមកដាក់ជ្រក់ឲ្យត្រឹមត្រូវចាអរគុណច្រើនហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរ bye bye.